ដោយបងប្អូនមួយចំនួនក៏សួរថា artificial intelligence មកដល់វាមិនយកការងារ engineer យើងអស់ហើយគាត់សួរខ្ញុំអញ្ចឹងក្នុងនាមយើងជាវិស្វករអ្វីដែលយើងបង្កើតមកហើយយើងខ្លាចវាមកទៅតាមការងារយើងតើយើងជាវិស្វករទៀតអត់យើងបង្កើតភាពងាយស្រួលឲ្យមនុស្សហេតុអីក៏យើងទៅគិតថាគិត negative អញ្ចឹងទៅគិតថានៅពេលដែល system យើងវិវត្តពេញទៅមនុស្សនឹងអត់ការងារធ្វើអូល្អណាស់នាំគ្នាលីសែងចដាលដើរទាំងពេលភ្លៀងពេលផ្ដាច់ជាប់ភ្លើងម្ដងដាច់គេឡើងចង់2-3ម៉ោងហ្នឹងវាខាតលុយប៉ុណ្ណាហើយគុណធានមនុស្សគ្រោះថ្នាក់ជាមួយអាហ្នឹងអញ្ចឹងដំណោះស្រាយរបស់ពួកយើងជាវិស្វករគឺល្អណាស់គឺទៅជួយដល់ទាំងអស់ហ្នឹងគឺយើង increase cost efficiency របស់ electric ហ្នឹងឲ្យវាល្អហើយ reduce the operation cost អាហ្នឹងអ្វីដែលយើងត្រូវធ្វើម៉េចឲ្យ power grid system របស់យើង more reliable more sustainable VP.Start, innovation through technology.